សាយនសុស្ដីទស្សនកិច្ចជននិងប្រិមត្តសាព័រមានកូត្រ াগ មជាទីមេត្រីថ្ងៃនេះថ្ងៃច័ន្ទ10ខែស្រាដឆ្នាំខែចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី22ខែសីហាឆ្នាំ2022ខ្ញុំបាទពិសិដ្ឋសូមជូនមេត្តាការព័រមានដូចតទៅព័រមានជាតិមេបញ្ជាការនំរ័នប្រតិបត្តិការសង្គ្រោះកំពង់ធំទទួលភិនិតកងកម្លាំងសម្បារៈប្រាប្រាច់នៅមជ្ឈបាយធ្វើដំណើរត្រៀមចល័តអន្តរាគមជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះទឹកចំនួននៅក្នុងខេត្តកំពង់ធំដំណライប្រៃអន្តរ net នៅកាម ជាបន្តចោះថ្លៃក្តិតចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែសីហានេះលាងគួយស្ថិតក្នុងភូមិសាសតំបន់ពេទិកភនធម្មជាតិភ្នំត្បែងមានជ័យខេត្តព្រះវិហារព័ត៌មានអន្តរជាតិអតិកបដីអាឡម៉ងស្រឡង្កាំងដោយសារសកម្មភាពរបស់ស្រ្តីពីរនាក់ដោះអាវពេលថតរូបជាមួយអតិកបដីអាឡម៉ងបានសន្យាជាមួយប្រធានាធម្មបដីរុស្ស៊ីថាអ៊ុយក្រែននឹងមិនអាចចូលជាសមាជិកណាតូបានទេក្នុងរយៈពេល30ឆ្នាំខាងមុខស្នាដៃនារីខ្មែរសឡន ជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិមេបញ្ជាការតំបន់ប្រនបត្តិការសឹករងកំពង់ធំទទួលភិនិតកងកម្លាំងសន្តិសុខប្រប្រើនៅមចុបាយធ្វើដំណើរត្រៀមចល័តអន្តរាគមជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះទឹកចំនួននៅក្នុងខេត្តកំពង់ធំអនុវត្តតាមប័ណ្ណបញ្ជារបស់អាយដាំឧត្តមសេនីយ៍ឯកពៅហេមមេបញ្ជាការយុទ្ធភូមិភាគទី4និងប័ណ្ណបញ្ជារបស់អាយដាំអភិបាលខេត្តប្រធានគណៈបញ្ជាឯកភាពរដ្ឋបាលខេត្តកំពង់ធំនៅព្រឹកថ្ងៃទី22ខែ កាលពីខែ5ឆ្នាំ2022ឧត្តមសេនីយ៍ទោសមសຸນមេបញ្ជាការតំបន់ប្រណបត្តិការសករោងកំពង់ធំបានប្រកាសអាសនជ្រើសពីនិតកងកម្លាំងសំរភរៈប្រាប្រះណាមិយុបៃធ្វើដំណើររបស់កងកម្លាំងអន្តរាគមនៅទីបញ្ជាការតំបន់ប្រណបត្តិការសករោងកំពង់ធំដើម្បីត្រៀមចល័តអន្តរាគមជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះទឹកជំនន់នៅក្នុងខេត្តកំពង់ធំបានតាំងពេលវេលាឧត្តមសេនីយ៍ទោសមសຸນបានមានប្រសាសន៍ថាក្នុងរយៈពេលជាង1ខែខាងមុខនេះភ្លៀងបានបន្តធ្លាក់ច្រើន គ្នានៅខេត្តព្រះវិហារនិងនៅក្នុងខេត្តកំពង់ធំធ្វើឲ្យចំនួនទឹកភ្លៀងបានឡើងជាខ្លាំងនៅតាមបណ្ដៃស្ទឹងសែនស្ទឹងស្ទងនិងបានបណ្ដាលឲ្យខូចខាតនិងប៉ះពាល់ដល់ផលដំណាំស្រូវរបស់បងប្អូនប្រជាកសិករនៅតាមបណ្ដាឃុំនិងស្រុកមួយចំនួនផងដែរឧត្តមសេនីទូស ாம் សុនបានដាក់បទបញ្ជាដល់កម្លាំងអន្តរាគមរបស់មន្ទីរការរដ្ឋាភិបាលតំបន់ប្រណបត្តិការសកលក្រុងកំពង់ធំទាំងអស់ត្រូវត្រៀមខ្លួនរួចជាស្រេចพร้อมទាំងសម្ភារៈប្រើប្រាស់ក្នុងការជួយសង្គ្រោះ ប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗជាពិសេសគ្រោះទឹកជំនន់នៅក្នុងរដូវវស្សានេះនឹងត្រៀមមឝបាយធ្វើដំណើរនិងដឹកជញ្ជូនកងកម្លាំងព្រំទាំងការងារដឹកនាំបញ្ជាម ật ចតដើម្បីជ alignat អន្តរាគមបានតនពេលវេលានិងមានប្រសិទ្ធភាពនៅក្នុងឱកាសនោះមេបញ្ជាការតំបន់ប្រដាប់ការសឹករងកំពង់ធំបានក្រានរំលឹកដល់យុទ្ធជនគ្រប់រូបនៅក្នុងកងកម្លាំងអន្តរាគម ត្រូវបន្តការប្រុងប្រយ័ត្នជានិច្ចក្នុងការកាពីទប់ស្កាត់ការឆ្លងជំងឺ Covid-19 ដែលកំពុងមានការឆ្លងជាថ្មីប៉ុន្តែមិនមនាលឲ្យមានការប៉ះពាល់ធุนធ្ងរដល់សុខភាពយើងដោយសារកងទ័ពនឹងក្រមគ្រួសារបានចាត់វត្តសាំងដូសទី5រួចហើយតែត្រូវអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការ៣ការពីនិង៣កុំរបស់ស្មន្តិនាយជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រតិភិជាជាតិកម្ពុជា រេសកើតដល់ខ្ញុំបាទពិសិដ្ឋ Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡៅរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់ព័រមជាតិ ដំណ ্লাই ប្រេងអន្តរជាតិនៅកម្ពុជាបន្តចុះថ្លៃគិតចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែសីហានេះ បាយងតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មនៅព្រឹកថ្ងៃច័ន្ទទី22ខែសីហាឆ្នាំ2022នេះបានចេញសេចក្តីជូនដំណឹងប្រកាសពីដំណ ্লাই លោករីយព្រេងអន្តរជាតិនៅតាមស្ថានីយនានានៅកម្ពុជាគិតចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែសីហាឆ្នាំ2022ត្រូវលក់សាំងធម្មតាដំណ ্লাই 4700រៀលនិងម៉ាស៊ូតត្រូវលក់5100រៀលក្នុង1លីត្រជាក់ស្ដែងនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងបានបញ្ជាក់បន្ថែមថាផ្អែកតាមដំណ ্লাই មធ្យមព្រេងអន្តរជាតិលើទីផ្សារអន្តរជាតិថ្លៃលក់ រាយីប្រេងឥន្ធនៈចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែសីហាឆ្នាំ2022នឹងត្រូវលក់4966រៀលក្នុង1លីត្រសម្រាប់ប្រេងសាំងធម្មតា EA92 និង5366រៀលក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូត DO50 PPM សូមជំរាបជូនថាពាក់ព័ន្ធនឹងបញ្ហាប្រេងឡើងថ្លៃខាងលើនេះដើម្បីជួយសម្រួលដល់ជីវភាពរបស់ប្រជាជននិងដោយមានការរួមចំណែកពីក្រុមហ៊ុនចាយចាយប្រេងឥន្ធនៈនៅកម្ពុជាប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែននៅតែបន្តនិង សម្រាប់បញ្ចោះដំឡៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាចំនួន4សេនដុល្លារដុលដែលនៅក្នុង1លីត្រផងដែរដូចនេះថ្លៃលក់រាយនៅកម្ពុជាក្នុងរយៈពេលដូចគ្នាខាងលើនេះសម្រាប់ប្រេងសាំងធម្មតាដែលនឹងត្រូវដាក់លក់រាយនៅកម្ពុជាក្នុងតម្លៃ4700រៀលក្នុង1លីត្រនិងប្រេងម៉ាស៊ូតថ្លៃ5100រៀលក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូត DO 50 PPM រីកាដោយខ្ញុំបាទមេងហុង ព្រះវត្តគោកមានសេវាកម្មដូចជាបំទុបស្នាក់នៅទំនើបបម្រើសេវាមហោពេលប្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោខ្មែរអាស៊ីនៅអឺរ៉ុបមានអង្ខែលទឹកបាសានិងមានរៀបចំការប្រទីអាហារពិសេសសម្រាប់គូស្ព្វបង្៣២ថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនាថ្ងៃសាធារណៈនៅរាជលិចបដិសន្តារកិច្ចគ្រប់អតីតជនចំណោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ២១ភូមិបុរាណនៃភូមិវត្តគោកក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017555377 បរមេជិតលាងគួយស្ថិតក្នុងភូមិសាស្រ្តតំបន់ពេតិកភ័ណ្ឌធម្មជាតិភ្នំត្បែងមានជ័យខេត្តប្រិវីហៀរបើយោងតាមប្រពုតិមានពីក្រសួងបរិស្ថានបានឲ្យដឹងនៅព្រឹកថ្ងៃច័ន្ទទី22ខែសីហាឆ្នាំ2022ថាលាងគួយស្ថិតក្នុងភូមិសាស្រ្តតំបន់ពេតិកភ័ណ្ឌធម្មជាតិភ្នំត្បែងមានជ័យខេត្តប្រិវីហៀរក្រសួងបរិស្ថានបានឲ្យដឹងទៀតថាយើងជិញ្ជិញពីភូមិឡើងទៅទីនោះ ដោយថ្មជើងប្រមាណ30នាទីហើយក៏បន្តដើរឡើងដោយសារទៅទីនោះមានផ្លូវស្រាប់ដោយសារជាផ្លូវនាំចង្ហាន់ទៅប្រកែកលោកទីនោះយើងបន្តដំណើរប្រមាណ1ម៉ោងកន្លះបានទៅដល់វត្តដែលវត្តនេះមានតាំងពីយូរណាស់មកហើយ លោកតាដែលបានបួសនៅទីនោះកាលពីមុនទីនេះជាតំបន់របស់ជនជាតិគួយដែលអาศัยផលទីនេះមានប្រមាណ10គ្រួសារតាំងពីមុនសម័យខ្មែរក្រហមទៅទៀតពួកគេកាប់ចម្ការរៀបរៀងខ្លួនតែឥឡូវมันមានប្រជាជនជនជាតិគួយរស់នៅទីនោះទេ ពូកេបានផ្លាស់ទីលំនៅចុះទៅខាងក្រោមចិត្តជើងភ្នំតែងៃស្រួលជាងរស់នៅទីនេះចំណាយវត្តនេះវិញក៏មានយោណមកឲ្យដីសារលោកតាថាតាំងពីមុនសម័យសង្គមរិះនិយមទៅទៀតតែឥឡូវគេជួចជលប្រាប្រាសឡើងវិញក្រៅពីកានសិលនៅទីនេះលោកតាលោកយាយក៏ដាំម្លាយនៅផ្លែឈើដែលអាចប្រកួតគង់ពួកគាត់បានបន្ទាប់មកយើងអាចបន្តដំណើរប្រមាណ500ម៉ែត្រមានប្រភពទឹកចេញពីភ្នំហូរមកឈប់ដែលអាចយោមមកប្រាប្រាសពេញមួយឆ្នាំ ទេសភាពនៅទីនោះពិតជាស្រស់ស្អាតអ្នកអាចមើលឃើញភ្នំសងខាងជាមួយថ្មល ôi ទៅមុខនៅខាងមុខព្រះវិហារអាចទស្សនាថ្ងៃរះបានយើងអាចបន្តដំណើរទៅមុខទៀតឈ្មោះទៅពើងព្រះពុទ្ធ រីករាយកាត់ដល់ខ្ញុំបាទពិសិដ្ឋសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាស្រស់ដោយ V Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP និងថ្នាំមួយវាងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 សូន99 91 81 87ព័ត៌មានអន្តរជាតិអតិកបដីអាឡម៉ងស្រឡង្កាំងដោយសារសកម្មភាពរបស់ស្រ្តី២នាក់ដោះអាវពេលថតរូបជាមួយ ប្រព័ន្ធផ្សព្វផ្សាយអាល្លឺម៉ង់បានសាយថាអធិការបដីអាល្លឺម៉ង់លោកអូឡាសូលបានជួបនៅស្ថានភាពអ្នកស្ម័ណមិនដាល់ក្នុងពេលស្រ្តីពីរនាក់សូមថតរូបជាមួយហើយក៏ដោះអាវចេញអស់លែងដើមទ្រូងនៅកណ្ដាលវិលនៅថ្ងៃបើកទ្វាររដ្ឋាភិបាលស្រ្តីពីរនាក់បានសូមថតរូបជាមួយលោកអធិការបដីអូឡាសូលតាមរូបភាពលោកអូឡាសូលឈរនៅកណ្ដាលហើយស្រ្តីពីរនាក់ឈរសងខាងដោយរូបថតដំបូងស្រ្តីទាំងពីរពាក់អាវសំរុំនៅរូបថតទី២ស្រ្តីទាំងពីរក៏បានដោះអាវចេញទាំងអស់លែងដើមទ្រូងត្រឡប់ លុនរបស់នាងចម្ពោះមុខអត្តិកបដីដោយបានសរសេរអសរមានន័យថាហាមអូស្ម៉ាន់ឥឡូវនេះដោយសារតែនាងទាំងពីរឈរសងខាងអត្តិកបដីมันអាចងារទៅណាបានឡើយរហូតដល់ក្រមសន្តិសុខរត់មកធ្វើអន្តរាគមន៍ជាការពិនះអត្តិកបដីអូឡាសូលมันអាចធ្វើអ្វីបានចម្ពោះស្ថានភាពដ៏លំបាកនេះឡើយហើយក៏มันអាចស្ដីបន្ទោសក្រមសន្តិសុខនោះដែរពីព្រោះសត្រីទាំងនេះมันបានកាន់អាវុធនៅក្នុងដៃរបស់ពួកគេប៉ុន្តែគ្មាននរណាម្នាក់អាចស្មានជាមួយនឹងពង្វើអសលធររបស់ពួកនាងនោះឡើយ ឬការដឹកខ្ញុំបាទមេញហុងស្នាតៃនារីខ្មែរសាលុនជាមួយនឹង hewat sik dai salang tamnok jet paramean antra chet attikapadei alemang ban sonhaya chmuoy pratheanea thapadei russi tha ukraine nang mun aach choul chea samachek nato ban te knong raye pe 30 chnam khamuk attikapadei alemang lok olashol ban sonhaya chmuoy pratheanea thapadei russi lok putin tha ukraine nang mun aach choul chea samachek nato ban lai knong raye pe 30 chnam khamuk ka pi chong sabada kolong mo attikapadei alemang lok olashol ban mangha pichlom sa muoy chea នៅនៅក្នុងជំនួបពិភាក្សាតាមទូរសាពជាមួយប្រធានាធិបតីរុស្ស៊ីស្ដេចពីស្ថានភាពអ៊ុក្រែនលោក Olaschol បានបញ្ជាក់ថាលោកបានជួបពិភាក្សាជាមួយលោកពូទីននៅពេលណានោះឡើយប៉ុន្តែលោកបានសន្យាជាមួយរុស្ស៊ីថាអាលម៉ង់នឹងអនុញ្ញាតឲ្យអ៊ុក្រែនចូលជាសមាជិក NATO ឡើយក្នុងរយៈពេល30ឆ្នាំខាងមុខអធិការបដីអាលម៉ង់បានបញ្ជាក់ទៅកាន់ប្រធានាធិបតីពូទីនថា NATO មិនមែនជាការគម្រាមកំហែងដល់រុស្ស៊ីនោះឡើយហើយអ៊ុក្រែនក៏មិនអាចចូលជាសមាជិក NATO ក្នុងរយៈពេល30ឆ្នាំខាងមុខលោក Golashal បន្តទៀតថាសហគមន៍អឺរ៉ុបបានមើលស្រាលទៅលើផលប្រយោជន៍ជាតិរបស់រុស្ស៊ីទៅបានមានសង្គ្រាមអតិកាប៉ដៃអាឡម៉ង់បានបញ្ជាក់ទៀតថាโลกនឹងមិនបោះបង់កិច្ចពិភាក្សាជាមួយរុស្ស៊ីនោះឡើយបច្ចុប្បន្នសហគមន៍អឺរ៉ុបងាកទៅរកប្រទេសរុស្ស៊ីវិញហើយក្នុងពេលដ៏សំខាន់បំផុតក៏លមកប្រទេសជាច្រើនក្នុងបណ្ដាអឺរ៉ុបបានគ្រប់គ្រងដល់ការស្ទងមតិផ្ដាច់ខ្លួនចេញពីប្រទេសអ៊ុក្រែនទៅជួលជាមួយរុស្ស៊ីរាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋតាម តើទូរបាន program ថ្មីថ្មីចង់ក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័រាមានចិត្តនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច